ต้องไปจบអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិទីសំណងការហើយជាបន្តនេះអង្គជំនុំសូមផ្ដល់វិធីការជូនទៅក្រុមមេធាវីការពារក្តីលោកឃឿនសំផនដើម្បីមានឱកាសក្នុងការតាំងសំណួរសួរនីដោចំពោះស័ក្តិសិទ្ធិរអចាំតុនសូមអញ្ជើញសូមអរគុណលោកប្រធានសូមគ្រប់ក្រុមប្រឹក្សាជំនុំជម្រះសូមជម្រាបសួរលោករចាំតុនខ្ញុំគង់សំអនជាមេធាវីជាតិរបស់លោកឃឿនសំផនខ្ញុំមានសំណួរមួយចំនួនដើម្បីលើកជូនលោកឲ្យសូមឲ្យលោកជួយឆ្លើយតាមអ្វីដែលលោកអាចចាំបានទៅតាមក្រុមសានៃសំណួរដូចតទៅតាមការឆ្លើយបញ្ជាក់របស់លោកកន្លងមកក្នុងសវនកម្មនេះបានបង្ហាញថាលោកឃឿនសំផនបានប្រាប់លោកអំពីការប្រមូលកម្លាំងការរួបរวมកម្លាំងជាពិសេសលោកបាននិយាយសម្ដៅទៅដល់កម្លាំងរណសិរ្សខ្ញុំសូមសួរលោកថាតើលោកអាចពន្យល់ពាក្យថារណសិរ្សនេះបានទេពាក្យដែលថារណសិរ្សនេះខ្ញុំក៏ពន្យល់មិនសូវច្បាស់ប្រមាណទេប៉ុន្តែស្ដាប់តាមវិទ្យុក៏និយាយតាមក្នុងវិទ្យុផងក៏មើលក្នុងឯកសារដែលគាត់សរសេរថារណសិរ្សរួមជាតិកម្ពុជាហើយឯកសារហ្នឹងគឺណាគឺថាកន្លងមកគឺថាបានអានដែរដែលគាត់សរសេរហ្នឹងគឺខ្ញុំបានអានអញ្ចឹងខ្ញុំយល់បានកម្រិតប៉ុណ្ណឹងសុំទៅលោកអាចបញ្ជាក់បានទេថាកាលដែលលោកអានហ្នឹងអានឯកសារនៅពេលណាដែរហើយនៅកន្លែងណាដែរហើយខ្ញុំបានអានហ្នឹងគឺថាព្រោះណែទងបដិវត្តទងយុវជនមានដែរដល់ហ្នឹងគឺទងរណសិរ្សនេះគឺតែបោះជាចេញជាឯកសារហ្នឹងគឺមានដែរអញ្ចឹងដែរអានពេលដែលមានបោះជាឯកសារអញ្ចឹងខ្ញុំសូមបញ្ជាក់ថាអ្វីដែលលោកអានហ្នឹងជាសំណេររបស់លោកឃឿនសំផនឬមួយក៏ជាអត្តបទដែលមាននៅក្នុងទងបដិវត្តដែលលោកបានលើកអំបញ្ញមិញនេះនឹងទងយុវជននោះទេគឺអានអត្តបទថាបានផ្សាយតាមវិទ្យុហើយនៅមានអត្តបទហ្នឹងគេយកមកអានអញ្ចឹងដែរបាទសូមអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតបង្ហាញឯកសារ E324 ជូនសាក្សីសូមអង្គចម្រិះអនុញ្ញាតសូមអញ្ជើញសូមបង្ហាញជូនសាក្សីត្រង់ខ្មែរលេខ EON 002040 68ភាសាអង់គ្លេស002235 80
ភាសាបារាំង00503920ខ្ញុំបាទសូមអនុញ្ញាតបង្ហាញតាមអេក្រង់ទូរទស្សន៍បងសូមលោកធានបាទអង្គជំនួយអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការចង្អុលជួយចង្អុលបង្ហាញនៅត្រង់ចំណុចឯកសារដែលលោកមិត្តវិមានបំណងក្នុងការតាំងសំណួរដេញដោលចំពោះសាក់សីអាចជើញយកមកពីខាងខ្ញុំមានគូសចំណាំទុកអស់ហើយសូមលោកអានកន្លែងខ្ញុំមានគូសពណ៌ខ្ញុំសូមអានជូនលោកសាក់សីបន្ថែមទៀតដើម្បីឲ្យមានកំណត់ត្រាផងសំណួរ FL សួរថាតើលោកនិយាយថាប្រមូលកម្លាំងគ្រប់ស្រទាប់ទាំងអស់មិនបែងចែកវណ្ណៈទេចម្លើយរបស់ផូផូគឺភីភួនអត់មានបែងចែកទេគឺប្រមូលទាំងអស់បន្តមកប្រមូលកម្លាំងរណសេរួបរួមជាតិកម្ពុជាកម្លាំងចំហនេះគឺសម្ដេចហើយក្នុងប្រទេសគឺខៀវសំផននោះឯងខៀវសំផនហ៊ូយុនហ៊ូនីមនិងប៉ាចនៅក្នុងប្រទេសកាងារណសេខ្ញុំសូមឲ្យលោកជួយពន្យល់បន្ថែមទៅលើចម្លើយរបស់លោកថាការប្រមូលកម្លាំងគឺថាគ្មានការបែងចែកទេគឺត្រូវប្រមូលទាំងអស់លោកចង់សំដៅទៅលើការប្រមូលកម្លាំងអ្វីគ្មានការបែងចែកនឹងអ្វីសូមលោកជួយជម្រាបជូនក្រុមប្រឹក្សាជំនុំជម្រះបងចំណុចនេះគឺខ្ញុំថាប្រមូលកម្លាំងគ្រប់ស្រទាប់វណ្ណៈទាំងអស់ព្រោះខ្ញុំបានឃើញក្នុងឯកសារថាអញ្ចឹងហើយបើខ្ញុំវិញខ្ញុំយល់ថាគឺយើងអត់ណែនេះគឺថាកម្លាំងណាដែលមានសមានចិត្តចំពោះណែក៏យើងបានប្រកាសជាចំហគឺយើងធ្វើកម្លាំងរណសេរគឺតែប្រមូលកម្លាំងគ្រប់ស្រទាប់វណ្ណៈទាំងអស់ឲ្យណាអាចមកបានគឺយើងប្រមូលគេទាំងអស់គឺថាណាអាចតែមកបានគឺយើងយកគេទាំងអស់យើងមិនកំណត់ថាវណ្ណៈនេះវណ្ណៈនោះទេគឺប្រមូលកម្លាំងគ្រប់ស្រទាប់វណ្ណៈទាំងអស់ហើយនៅក្នុងសង្គមជាតិទាំងអស់ហ្នឹងដើម្បីជាកម្លាំងសម្រាប់ធ្វើជារណសេរួមជាតិកម្ពុជាហ្នឹងដើម្បីដណ្ដើមយុគជំនះចុងក្រោយនឹងអញ្ចឹងសូមអរគុណចំពោះចម្លើយរបស់លោកខ្ញុំសូមឲ្យលោកពន្យល់បន្ថែមថាតើអ្វីដែលលោកមានប្រសាសន៍អំពីការប្រមូលកម្លាំងនេះវាជានយោបាយរបស់រណសេរ រួបរមជាកម្ពុជានោះឬមួយក៏ជានយោបាយរបស់បកកុម្មុយនីស្តកម្ពុជា
ចំណិចនេះខ្ញុំយល់គឺថាជានយោបាយរបស់បកនឹងហើយបកនឹងបាទសូមអរគុណតើលោកអាចបញ្ជាក់អំពីគោលការណ៍នៃការឲ្យតម្លៃទៅលើវណ្ណៈកម្មករកសិកររបស់បកកុម្មុយនីសកម្ពុជាដែរទេចំណុចហ្នឹងខ្ញុំនិយាយតាមឯកសារគឺថាយកវណ្ណៈកម្មករកសិករនេះជាស្នូលអញ្ចឹងបើនិយាយអសរថាអញ្ចឹងក៏អនុវត្តជាក់ដែរក៏ក្នុងទិសដៅរបស់បកកុម្មុយនីសគឺអញ្ចឹងលោកអាចបញ្ជាក់ជូនក្រុមប្រឹក្សាជនជំនះបន្ថែមទេថាយកកម្លាំងវណ្ណៈកម្មករកសិករជាស្នូលហ្នឹងគឺចង់មានន័យយ៉ាងម៉េចដែរណាតាមឯកសារដែលខ្ញុំអានបន្តបន្ទាប់មកខ្ញុំយល់ថាពីព្រោះថាវណ្ណៈកម្មក្នុងការតស៊ូនឹងយកវណ្ណៈកម្មករហើយកសិករហ្នឹងហើយធ្វើជាម្ចាស់ក្នុងរដ្ឋអំណាចហ្នឹងគឺយកផ្អែកលើកម្លាំងហ្នឹងគឺផ្អែកលើកម្លាំងហ្នឹងលោកអាចបញ្យល់ពីវណ្ណៈដតីទៀតដែលលោកដឹងនៅក្នុងសង្គមទេក្រៅពីវណ្ណៈកម្មករកសិករនោះក្រៅពីវណ្ណៈ2ហ្នឹងខ្ញុំមិនបានចាំទេមានបែងចែកវណ្ណៈអីទៀតមានតាំងពីវណ្ណៈអនុធនសិស្សក៏មានដែរពួកក្នុងចលនាហ្នឹងគឺអនុធនសិស្សចូលរួមយ៉ាងសកម្មហើយពួកនេះគឺថាបានគេហៅថាកម្លាំងដូចជាកម្លាំងដុំដែរគឺអ្នកដែលចេះដឹងផងហើយអ្នកដែលយល់ក្នុងសង្គមនេះវាប្រៀបធៀបនឹងកម្មករកសិករពួកនេះយល់ដឹងជ្រៅជ្រះហើយធ្វើការងារស្រួលម្យ៉ាងដែរចឹងបាទសូមអរគុណតើលោកធ្លាប់ឮវណ្ណៈសក្តិភូមិឬក៏វណ្ណៈនាយទុននេះដែរទេហើយតើមានន័យបែបដែរចំណុចនេះខ្ញុំអានតាមឯកសារដែរគឺថាគឺមានសក្តិភូមិមានពួកនាយតុនដែរមានហើយរហូតដល់ប្រើណែនាយតុនពួកប្រតិកិរិយាទៀតនោះក៏ប្រើដែរមានដែរក្នុងឯកសារហ្នឹងអញ្ចឹងបាទសូមអរគុណត្រឡប់ទៅសំណួរដើមរបស់ខ្ញុំវិញតើតើលោកចាំបានពីគោលការណ៍នៃការបែងចែកវណ្ណៈរបស់បកកុម្មុយនីសកម្ពុជានៅសម័យមុនឆ្នាំ1975នោះដែរទេមុនឆ្នាំ75នេះនេះយល់ខ្លះដែរយល់ខ្លះដែរហើយណែចាប់ពីនិយាយរួមចាប់ពីរដ្ឋប្រហារហើយបានណែបង្កើតគឺថារណសិរ្សរួមជាតិកម្ពុជាចេះតែយល់បដាដែរតែយល់តាំងពីនោះមក
បាទសូមអរគុណតើលោកដឹងថាតើលោកបានដឹងថាបកកុម្មុយនីសកម្ពុជាបានប្រព្រឹត្តដោយម្តេចដែរចំពោះវណ្ណៈផ្សេងទៀតក្រៅពីវណ្ណៈកម្មករកសិករដូចជាវណ្ណៈសក្តិភូមិឬក៏វណ្ណៈនីតិនិយមជាដើមចំណុចនេះគឺថាពាក្យថាប្រមូលកម្លាំងគ្រប់ស្រទាប់វណ្ណៈទាំងអស់ហើយបានធ្វើរណសិរ្សរួមរួមជាតិកម្ពុជាខ្ញុំឃើញថាលំនាំឯកសារនោះគឺថាធ្វើអញ្ចឹងរហូតក្នុងសង្គ្រាម5ឆ្នាំនេះក៏ធ្វើអញ្ចឹងរហូតទៅមេទិញកន្លែងណាក៏និយាយណែអញ្ចឹងណាបច្ចៈហេតុផលឲ្យអស់ឃើញអំពើប្រព្រឹត្តហ្នឹងគឺថាបាក់នេះគឺថាប្រមូលការប្រមូលក៏ប្រមូលពិតប្រកបមែនគឺថាមិនចង្អៀតចង្អល់អីទេគឺធំទលាយដែរគឺថាចំពោះវណ្ណៈសក្តិភូមិឯនឹងគេប្រមូលជាទិសដៅមួយសំខាន់ដែរគេប្រមូលកម្លាំងហ្នឹងគឺទិសដៅសំខាន់ដែរហើយมันត្រូវមានអប៉ះពាល់លើកម្លាំងនេះទេគេថាគេមិនត្រូវមានការប៉ះពាល់ទេគឺចន្លោះហ្នឹងគឺថាពី18មីនាដល់75ហ្នឹងខ្ញុំឃើញដែរមិនមានបញ្ហាអីទេគឺតាលំទលាយហ្មងអនុវត្តគឺថាទៅជាល្បីនាំភាពរលូនដែរចន្លោះនឹងគឺល្អតាបាទសូមអរគុណលោកអាចបញ្ជាក់បន្ថែមទេលោកមានប្រសាសន៍ថាប្រមូលកម្លាំងសក្តិភូមិកម្លាំងអីមិញតើប្រមូលយ៉ាងម៉េចប្រមូលយកទៅធ្វើម៉េចប្រមូលកម្លាំងហ្នឹងឃើញណែចាស់ដៃបើថាណែបើបងបងណាគាត់ក៏មានសមត្ថភាពគាត់អាចណែបាត់បែនតាមចលនាហ្នឹងបានគឺថាគាត់ធ្វើការងារជួយតាមជនបទក៏មានតាមណែមន្ទីរក៏មានគាត់តាមណែកន្លែងចាស់ដៃនៅកន្លែងការងារដែលត្រូវមានហ្នឹងគឺថាឃើញយើងប្រើប្រាស់កម្លាំងនឹងបានតែប្រើប្រាស់បានតែចឹងបាទសូមអរគុណសូមលោកពិនិត្យទៅលេខ EON នៅក្នុងឯកសារដដែលបាទលេខ EON 0022សូមទោះជាភាសាអង់គ្លេស0022 3585ជាភាសាបារាំង00503960 26កន្លែងដែលខ្ញុំមានគូសពណ៌ឲ្យស្រាប់សំណួរត្រង់ចំណុចនេះគឺមានសំណួរសួរថាចុះរឿងកុយធួនចាប់ខ្លួនហើយលោកបានឆ្លើយថាមានតែរឿងកុយធួនខូចសិលធរគឺអៀងសារីប្រជុំប្រាប់មែនតែគាត់មិនបញ្ជាក់មូលហេតុអ្វីក្រៅពីខុសសិលធរនោះទេលោកបានមើលឃើញចំណុចនេះទេបានឃើញហើយចំណុចតែបានឃើញឈ្មោះនោះហើយបានឃើញហើយបាទណែសូមទោសខ្ញុំសួរសិនខ្ញុំសួរថាតើលោកទទួលស្គាល់ថាសម្ដីនេះជាសម្ដីរបស់លោកដែលបាននិយាយថាត្រឹមត្រូវទេបាទសម្ដីនេះគឺសម្ដីដែលខ្ញុំបាននិយាយពិតប្រាកដយ៉ាងម៉ែនគឺលោកនិយាយអំពីការចាប់ខ្លួនរបស់កុយធួនហើយនេះអត់មានការផន់ច្រឡំអីទេអញ្ចឹងមែនទេ
បាទអត់មានផន់ច្រឡំទេគឺចឹងបានលោកប្រធានសូមអនុញ្ញាតបង្ហាញឯកសារកំណត់ហេតុសវនកម្មបតិចរិតថ្ងៃទី30ខែកក្កដាឆ្នាំ2002ត្រង់ទំព័រ67លេខបន្ទាត់14មកដល់16នោះកែតម្រូវទេប្រតិចរិត2002ហ្នឹងកែតម្រូវជា2012ទេដើម្បីឲ្យច្បាស់2012លោកជាសំទោសលោកប្រចាំតនលោកអាចអានអក្សរនៅក្នុងអេក្រង់នេះបានទេពីបន្ទាត់14 15 16ហ្នឹងបាទអានបានអញ្ចឹងសូមលោកជួយអានខ្លាំងខ្លាំងតិចបានទេសោបាទសូមអរគុណចុះលោកគួយធួនយ៉ាងម៉េចយ៉ាងម៉េចដែរបាទឆ្លើយលោកគួយធួនគឺថារំដោះព្រំពេញហើយគាត់នឹងទៅកាន់ក្រសួងនឹងដាច់មកកណ្ដាត់នឹងក្រសួងអីដែរក្រសួងពាណិជ្ជកម្មក្រៅប្រទេសក្រសួងពាណិជ្ជកម្មក្រៅប្រទេសហើយក្រោយមកទៀតក៏បាត់ខ្លួនទៅមិនដឹងម៉េចដែរអីចឹងបាត់ខ្លួនទៅចុះចំណុចពីរនេះខ្ញុំឃើញមានខុសគ្នាពាក្យថាបាត់ខ្លួននិងការចាប់ខ្លួនទៅលោកជ្រើសរើសយកមួយណាត្រឹមត្រូវពិតប្រាកដខ្ញុំយកចំណុចនៃចាប់ខ្លួនបាទសូមអរគុណអញ្ចឹងបានន័យថាលោកកែប្រែចំពោះចម្លើយរបស់លោកដែលបានឆ្លើយពីថ្ងៃទី30ខែកក្កដាឆ្នាំ2012កន្លងទៅថ្មីនេះហើយលោកទទួលយកចម្លើយដែលធ្លាប់បានឆ្លើយជាមួយនឹងអ្នកស៊ើបអង្កេតរបស់សហជីវក្រុមស៊ើបអង្កេតវិញអញ្ចឹងមែនទេបាទបាទសូមអរគុណខ្ញុំសូមសួរលោកតាកតងទៅនឹងពេលដែលលោក
ថាលោកទៅរៀននៅសាលាបច្ចេកទេសសូវៀតតើលោកចាំបានចម្លើយរបស់លោកតាក់ទងនឹងចំណុចនេះទេបាទខ្ញុំបានចាំចម្លើយរបស់ខ្ញុំខ្ញុំបានមានមតិអញ្ចឹងមែនលោកចាំថាសាលាបច្ចេកទេសសូវៀតហ្នឹងនៅត្រង់ណាដែរទេគឺផ្លូវដែលមកផ្លូវមកពោចន្ទងហ្នឹងបើយើងមកពីក្រសួងទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងគឺមកពីហ្នឹងវានៅខាងស្ដាំដែរបាទអរគុណតើលោកដឹងថាក្នុងសម័យដែលលោកទៅរៀននោះកន្លែងសាលាបច្ចេកទេសសូវៀតនេះគេប្រើសម្រាប់ធ្វើអ្វីដែរបាទខ្ញុំអត់ដឹងទេអត់ដឹងគេប្រើប្រាស់អាម៉េចទីសាលាឬគេនិយាយអញ្ចឹងក៏និយាយតាមគេអញ្ចឹងទៅនៅក្នុងបតិចរិតដែលលោកបានឆ្លើយកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2012ត្រង់ម៉ោងបន្ទាប់ពីម៉ោង 14:29:17លោកបាននិយាយថាលោកបានទៅរៀននៅទីនោះតើលោកទទួលស្គាល់ថាលោកបានផ្ដល់សក្ខីកម្មអញ្ចឹងមែនដែរទេបាទចំណុចនេះខ្ញុំបានផ្ដល់អញ្ចឹងមែនបាទអញ្ចឹងមានន័យថាលោកបានអញ្ជើញទៅកាន់កន្លែងនោះក្នុងសម័យកម្ពុជាប្រជាធិបតេយ្យត្រឹមត្រូវទេត្រឹមត្រូវហើយបាទបាទចុះមិនបានមុននឹងមិញលោកឆ្លើយថាលោកអត់ដឹងថាកន្លែងនោះគេយកទៅធ្វើជាអ្វីលោកអាចបញ្ជាក់បានទេអីសំសំណួររបស់លោកមិញថាណែមុនតែខ្ញុំទៅរៀននៅកន្លែងហ្នឹងទៅឆ្លាបច្ចេកទេសសូវៀតហ្នឹងមុនហ្នឹងមានដឹងគេធ្វើអីដែរកន្លែងហ្នឹងគេហៅអីដែរកន្លែងហ្នឹងមិញខ្ញុំបានឆ្លើយថាខ្ញុំថាណែខ្ញុំបានទៅរៀនកន្លែងហ្នឹងណែខ្ញុំមុនហ្នឹងគេមិនដឹងទេខ្ញុំមិនដឹងថាឆ្លាបច្ចេកទេសសូវៀតនឹងគេធ្វើអីខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំតែបានទៅរៀននៅកន្លែងហ្នឹងខ្ញុំបានទៅរៀនកន្លែងហ្នឹងអញ្ចឹងបាទសូមអរគុណខ្ញុំចង់សួរបញ្ជាក់ឡើងវិញសំណួររបស់ខ្ញុំគឺចង់ដឹងថាតើសាលាបច្ចេកទេសសូវៀតនោះគេប្រើសម្រាប់ធ្វើអ្វីនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យក្រៅពីអ្វីដែលលោកបានថាលោកបានទៅរៀននៅកន្លែងហ្នឹងតើកន្លែងហ្នឹងគេសម្រាប់ធ្វើអ្វីដែរលោកដឹងទេកន្លែងហ្នឹងខ្ញុំទៅរៀនតែម្ដងហ្នឹងរៀនតែម្ដងតាំងពីហ្នឹងខ្ញុំអត់បានរៀនកន្លែងហ្នឹងទៀតទេហើយក្រោយមិនដឹងគេធ្វើអីទៅអីអត់ដឹងដែរអត់ដឹងគេធ្វើអីកន្លែងអត់ដឹងបាទសូមអរគុណលោកទៅរៀនប្រហែលថ្ងៃដែរខ្ញុំទៅរៀនហ្នឹងគឺរយៈខ្លីទេថាប្រហែលជា2-3ថ្ងៃទេលោកអាចជម្រាបក្រុមរក្សាជំនុំជម្រះបានទេថាលោកទៅរៀនអំពីអ្វី
កាលហ្នឹងគឺថាតរៀនហ្នឹងគឺថាណែលោកអង្គខេសំផនក៏អត់ទៅទេសនាមអត់ទេសនាមបង្រៀនដូចទៅបង្រៀនរាល់ដងអញ្ចឹងតែខ្ញុំបានរៀបរាប់រាល់ដងដូចគ្នាទេអត់ទេសនាមយ៉ាងម៉េចលោកអាចបើសិនជាលោកចាំលោកអាចជម្រាបជូនក្រុមប្រឹក្សាជំនុំរះផងគឺគាត់អតិសនាមទស្សនវិភាពការក្រៅប្រទេសហើយបង្រៀនអំពីទស្សនវិភាពការក្នុងប្រទេសដែលក្រោយពេលយើងបានរំដោះហើយហ្នឹងអាហ្នឹងហើយក្រោយតែរៀនតែពីហ្នឹងហើយគាត់និយាយពីរឿងគឺថាធ្វើណែបដិវត្តសង្គមនិយមធ្វើបដិវត្តសង្គមនិយមអញ្ចឹងក៏ទេសនាអញ្ចឹងហើយឆ្លងជីវទស្សនៈបដិវត្តដែរឆ្លងជីវទស្សនៈបដិវត្តហើយចាប់សពគ្រប់ហើយគឺបាត់វគ្គនឹងតើអញ្ចឹងលោកចាំបានទេថាលោកទៅរៀននឹងជាមួយអ្នកណាខ្លះខ្ញុំអត់ចាំណែនេះទេប៉ុន្តែគ្នាច្រើននឹងប្រហែល40នាក់ដែរប៉ុន្តែអង្គវគ្គនឹងប្រហែល40នាក់បាទសូមអរគុណតើក្រុមមនុស្សដែលទៅរៀនជាមួយលោកជាប្រភេទមនុស្សយ៉ាងដូចម្ដេចដែរជាក្រុមឧទាហរណ៍ដូចជាកម្មាភិបាលឬមួយក៏ជាក្រុមយុវជនយុទ្ធជនឬយ៉ាងម៉េចបាទគឺក្រុមដែលត្រូវបម្រើការងារក្នុងមន្ទីរ807ផងការងារដែលត្រូវប្រើប្រាស់នៅក្នុងក្រសួងនៃការបរទេសដែរនឹងគឺកម្លាំងពីរនេះកាលនឹងគឺចូលរៀននឹងទាំងកម្មាភិបាលទៅទទួលតាមផ្នែកទាំងកម្មាភិបាលទាំងយុតិជនទាំងយុវនារីអញ្ចឹងកាលនោះមកពីខាងណាលោកអ្នកដែលចូលមករស់នៅក្នុងទីក្រុងភ្នំពេញហ្នឹងហើយអ្នកណាគេមកចូលរស់នៅទីក្រុងភ្នំពេញគឺមានយុវជនយុវនារីកងតបនៃកងដឹកជញ្ជូនហ្នឹងគឺកម្លាំងហ្នឹងដែរដើម្បីបម្រើការងារក្នុងមន្ទីរទាំងពីរខ្ញុំប្រាប់មិញទាំងមន្ទីរ807ហើយមន្ទីរប1ហ្នឹងគាត់បង្រៀនលោកអាចបញ្ជាក់បន្តិចបានទេថាលោកអាចចាំពីខ្លឹមសារចាំពីពេលវេលានៃការរៀនសូត្រប៉ុន្តែហេតុអីបានជាលោកអត់មានចាំអ្នកណាម្នាក់ទៅរៀនជាមួយលោកអញ្ចឹងខ្ញុំមិនចាំណែឈ្មោះគេទេខ្ញុំមិនចាំទេឈ្មោះគេឥឡូវចាប់ពីនឹងមកគឺវារប៉ាត់វារប៉ាយអស់ហើយហើយមិនដឹងជារស់ប្រមាណនឹងទីឆ្លាប់ប្រមាណអត់ចាំទេភ្លេចអស់ហើយ
បាទសូមអរគុណខ្ញុំសូមឲ្យលោកបញ្ជាក់អំពីបញ្ហាមួយដែលលោកបានអះអាងថាលោកខៀវសំផនគឺស្ថិតនៅក្នុងផ្ទះរបស់គាត់នៅក្នុងមុនឆ្នាំ75នៅក្នុងតំបន់រំដោះថាមានផ្ទះតូចមួយហើយមានតុកតូចមួយនៅអង្គុយសរសេរតែលោកចាំសម្ដីដែលលោកបាននិយាយកន្លងមកក្នុងសកម្មភាពដោយខ្ញុំបានលើកបាញ់បាញ់នេះទេបាទចំណុចនេះខ្ញុំចាំតាខ្ញុំបាននិយាយអញ្ចឹងមែនហើយខ្ញុំបានចាំតាលោកបានឆ្លើយបញ្ជាក់ថាលោកខៀវសុផនអង្គុយសរសេរតែលោកមិនដឹងថាគាត់សរសេរអំពីអ្វីទេហើយលោកបានបញ្ជាក់ទៀតថាគឺឃើញតែសរសេរអញ្ចឹងតើលោកមានបានឃើញទំនាក់ទំនងអ្វីផ្សេងទៀតរវាងលោកខៀវសំផននិងក្រុមរបស់លោកប៉ុលពតដែរទេចំណុចនេះដោយខ្ញុំបញ្ជាក់បន្តបន្ទាប់ឲ្យថាណែដល់អធិហតថានៅមន្ទីរស71ថ្ងៃខ្លះគាត់ជុំគ្នាគឺថាអំពលពតអំនុនជាហើយនឹងគាត់ថ្ងៃខ្លះពីថ្ងៃខ្លះហ្នឹងក៏ច្រើនដងដែរថ្ងៃខ្លះហ្នឹងប៉ុន្តែច្រើនដងដែរឃើញចឹងប៉ុន្តែថ្ងៃខ្លះទៀតគឺថាគឺគាត់ដូចខ្ញុំបញ្ជាក់នេះគាត់មានកតោងគាត់មួយមានក្រែមួយមានណែតុកមួយនោះគឺគាត់សរសេរគាត់សរសេរម៉ែនសរសេរម៉ែនគឺថាជាសេណែសរសេរជាអក្សរខ្មែរនេះគាត់សរសេរច្រើនណាស់ដែរហើយសរសេរពីខ្មែរនេះទៅបារាំងពីខាងគាត់បាត់ប្រែជាបារាំងហ្នឹងក៏មានដែរឃើញជាអត់ឯងឃើញអញ្ចឹងបាទសូមអរគុណតើលោកមានដែរធ្លាប់បានទទួលបញ្ជាពីលោកខៀវសំផនឲ្យធ្វើអ្វីមួយសម្រាប់គាត់ទេតែសម្រាប់គាត់ដូចគាត់មិនដល់ឲ្យហៅខ្ញុំដែលកាលខ្ញុំចង់យេតកាលនៅក្នុងព្រៃនេះដូចមិនមានទេលោកដឹងពីទូនីតិរបស់លោកខៀវសំផនពីមុនឆ្នាំ1975មិនដែរទេខ្ញុំដឹងគេថាក្រោយរដ្ឋប្រហារហើយក្រោយម្លិះគេថាបានរៀបចំគេថាណែរណសេរួមជាតិកម្ពុជាហ្នឹងហើយក្នុងប្រទេសហ្នឹងគឺគាត់ហ្នឹងគឺណែអគ្គមេជាការកងទ័ពគាត់ហ្នឹងគឺគាត់គឺដឹងថាគាត់គឺភារកិច្ចរបស់គាត់គឺក្តាប់ការងាររណសេរហ្នឹងហើយខ្ញុំដឹងគាត់ក្តាប់ហ្នឹងហើយក៏ខ្ញុំក៏គោរពស្រឡាញ់គាត់ដែរគេថាគេអរដែរគេថាបានបញ្ញាជនមកនៅក្នុងជាមួយកសិករក្នុងព្រៃអញ្ចឹងអរស្រឡាញ់ដែរចា៎បាទសូមអរគុណលោកអាចបញ្ជាក់អំពីភាពខុសគ្នារវាងរាជរដ្ឋាភិបាលរួបរួមជាតិនិងរណសេរួមរួមជាតិដែលលោកមានប្រសាសន៍មិញបានទេគ
ក្នុងផ្សាយវិទ្យុគឺថាគឺផ្នែកចំហនេះគឺយកណែរូបភាពរណសេរូបរួមជាតិកម្ពុជានឹងហើយហើយបកកុម្មុយនីសកម្ពុជាមិនទាន់ចេញចំហទេគឺនៅសម្ងាត់ណាស់ឡើយទេនឹងពូពូកាលហ្នឹងមែនតែនបើនិយាយបាទសុំទោសមិញខ្ញុំសួរអំពីរាជរដ្ឋាភិបាលរូបរួមជាតិកម្ពុជាមិនមែនសួរអំពីបកកុម្មុយនីសកម្ពុជាទេសូមលោកបើលោកអាចឆ្លើយបានលោកសូមលោកឆ្លើយសាក់តែកុំអត់ឆ្លើយសូមអញ្ជើញលោកតំណាងសាភិញ្ញា Mr. President, I simply want to object to counsel interrupting the witness if the witness wants to explain Grunk and Funk and its relation through a description of the role of the CPK, I think that's his right, but I don't think counsel should interrupt the witness at the very start of an answer like that. ធ្វើការកាត់សម្ដីការបញ្យល់របស់សាក់សីពាក់ព័ន្ធនឹងបញ្ហាក្រុងនិងហ្វ្រង់នោះទេបាទលោកប្រធានអំបញ្ញមិញនេះខ្ញុំបានលើកសំណួរនេះប៉ុន្តែសាក់សីមិនបានឆ្លើយតាមសំណួររបស់ខ្ញុំដូច្នេះហើយបានខ្ញុំកាត់នេះសុំសាក់សីឆ្លើយលោកតាំងសំណួរទៀតថ្មីសាច់ថ្មីម្ដងទៀតទំនងជាមិនចាំទេសំណួររបស់លោកបាទសូមអរគុណលោកប្រធានអំបញ្ញមិញខ្ញុំសួរលោកឲ្យលោកបញ្ជាក់ពីភាពខុសគ្នារវាងរាជរដ្ឋាភិបាលកម្ពុជារាជរដ្ឋាភិបាលរួមរួមជាតិកម្ពុជានិងរណសិរ្សរួមរួមជាតិកម្ពុជាបើសិនជាលោកដឹងលោកសូមជួយជម្រាបក្រុមប្រឹក្សាជំនុំជម្រះចំណុចហ្នឹងគឺកាលនៅក្នុងព្រៃខ្ញុំចាប់អារម្មណ៍តែរណសិរ្សរួមជាតិកម្ពុជាដល់រាជរដ្ឋាភិបាលរួមជាតិកម្ពុជាដូចអត់បានចាំរបៀបអញ្ចឹងអញ្ចឹងមានន័យថាលោកមិនអាចធ្វើការបែងចែកស្ថាប័នទាំងពីរនេះបានទេអញ្ចឹងមែនទេបាទបាទសូមអរគុណខ្ញុំអស់សំណួរលោកប្រធានសូមអរគុណសាក់សីសូមអនុញ្ញាតឲ្យសហការីរបស់ខ្ញុំសួរបន្តបាទអរគុណសូមអញ្ជើញMerci, Monsieur le Président. Bonjour, Monsieur le Témoin. Je m'appelle Arthur Verken et je suis un des avocats de Monsieur Pieux Sampan. Et pour commencer, je voudrais vous poser des questions sur votre travail en qualité de garde du corps. Vous avez déclaré à cette barre qu'à partir du moment où vous étiez arrivé àS71, vous étiez resté messager, mais que vous étiez également devenu garde du corps de Pol Pot. Ma première question à ce sujet est la suivante. Lorsque vous étiez garde du corps de Pol Pot dans la jungle, est-ce que vous étiez seul à assurer sa protection ou est-ce qu'il y avaitplusieurs personnes. មានអ្នកផ្សេងទៀតច្រើន បាទចំណុចនេះដែលមកដល់ស71ហ្នឹងមិនមែនខ្ញុំនៅម្នាក់ឯងនោះទេគ្នា80នាក់មកពីរណគិរីនោះCes 80 personnes étaient toutes affectées, bien sûr pas toutes en même temps, j'imagine, à tour de rôle à la garde de Pol Pot ou des oncles, c'est bien cela.
ការពារប៉ុលពតហើយនឹងអ៊ំអ៊ំផ្សេងទៀតតើអញ្ចឹងមែនទេបាទអញ្ចឹងហើយបាទPour ce qui vous concerne, vous particulièrement, vous aviez une affectation spéciale parmi ces 80 personnes ou vous étiez affecté à ce type de mission au même titre que les autres ? ចំណុចនេះគឺថានៅក្នុងមន្ទីរនោះគឺដូចថាដែលរួមនឹងណែប៉ងនឹងហើយរួមទាំងទីនឹងរួមបន្ទាប់មកទៀតណែនៅក្នុងដែរគឺហ្នឹងគឺមានបងបងខ្មែរមួយចំនួនទៀតនៅក្នុងដូចជាបងសើហុងបងយ៉ិនតែកណ្ដោនៅក្នុងនោះដែរហើយមេរបស់ខ្ញុំដែរជំនឿដូចគ្នាហ្នឹងបង្កើតហ្នឹងក៏នៅក្នុងដែរគាត់ជឿមេហ្នឹងប៉ុន្តែខ្ញុំដែលឡែកខ្ញុំនេះគឺថាណែចាប់ពីឆ្នាំដែលចាប់ពីឆ្នាំ72ហ្នឹងខ្ញុំបានដល់ជាអំនួនជាបានឆ្ងាយជាងគេដែរបានឆ្ងាយអញ្ចឹងចង់រៀបរាប់អញ្ចឹងហើយបន្ទាប់ចន្លោះនោះទៀតខ្ញុំមានម៉ូតូជីណែគេឲ្យខ្ញុំណែខ្ញុំចេះជីម៉ូតូគេប្រើខ្ញុំណែគេថាពាក្យថានីរសាហ្នឹងបាននាំសារទៅភូមិភាគអីអញ្ចឹងវាមានករណីពិសេសរបស់វាគឺអញ្ចឹងអាហ្នឹងពេលខ្លះទៅអញ្ចឹងD'accord. Merci, monsieur le témoin. Et il est donc exact de considérer, si ce n'est pas le cas, dites-le moi, que vous n'étiez pas affecté particulièrement à un des dirigeants de S71. Vous pouviez aussi bien assurer la protection de groupes de dirigeants que de réunions que de dirigeants seuls, mais il n'y avait pas une affectation spéciale vous concernant en matière de garde. បាទចំណុចនេះអញ្ចឹងហើយបាទAlors pour ce qui concerne les missions de sécurité qui vous étaient dévolues à vous et aux 80 autres collègues lorsque vous étiez dans la jungle à partir de S71, est-ce que vous assuriez des gardes uniquement lors de déplacements des oncles ou de dirigeants ou est-ce que vous assuriez des gardes également à l'intérieur du camp, à commencer par S71. Est-ce que vos missions étaient uniquement lorsqu'il y avait des déplacements ou également lorsqu'il y a à l'intérieur des camps S71 puis ensuite B5 et suivants ? សរ71ដែលខ្ញុំដូចខ្ញុំបានបញ្ជាក់មិញនឹងហើយគឺវាដោយកាហេតុដោយថ្ងៃខ្លះខែខ្លះអញ្ចឹងខ្ញុំបានបញ្ជាក់ហើយចំណុចនេះគេថាមិនខ្ញុំការពារតែម្នាក់ឯងទេគឺកម្លាំងទាំង80នាក់ហ្នឹងហើយតែការពារវាមិនមែនថាអង្គុយរយាមមកមកការពារណាគឺថាការនៅក្នុងសង់មន្ទីរហ្នឹងធ្វើផ្ទះធ្វើសាលាធ្វើអីប្រព្រឹត្តក្នុងព្រៃហ្នឹង
Alors, et quand vous montiez la garde, vous montiez la garde du camp, c'est exact? Et quand vous montiez la garde du camp, c'était pour protéger ce camp contre quel type de danger? C'était quoi le risque qui était encouru par les personnes dans le camp? ប្រភេទដែលប្លែកហ្នឹងគឺយើងបារម្ភជាងគេពីរឿងខ្មាំងមកពីក្រៅហ្នឹងហើយគឺខ្មាំងពីក្រៅនឹងខ្លាចជាងគេអីគឺខ្លាចតែរឿងកិញហ្នឹងខ្លាចកិញសម្ងាត់ហ្នឹងដែលវាខ្លាចវាមកនៅធ្វើសកម្មភាពក្នុងមន្ទីរឬមើលធ្វើសកម្មភាពក្នុងការធ្វើការងាររបស់ Et ces agents infiltrés, c'était quoi exactement? C'était des gens que personne n'aurait connus et qui se seraient intégrés à la vie du camp, ou c'était des gens qui avaient... qui était connu du reste des dirigeants et dont on aurait ignoré qu'ils étaient en fait des agents doubles. Qu'est-ce que c'était exactement, ces agents infiltrés? ធ្វើរបៀបរស់នៅអញ្ចឹងរបៀបការពារអញ្ចឹងយើងមិនទាន់ចោតប្រកាន់ថាមានយើងមនុស្សយើងចូលប្រកាន់តែអ្នកនេះអ្នកនោះនិងអ្នកយើងស្គាល់អ្នកយើងមិនស្គាល់ប្រហែលអញ្ចឹងទេគឺសំខាន់គឺថាយើងខែតែមានមនុស្សក្រៅពីគ្នាយើងមកដល់ក្រៅពីគ្នាយើង 80 អ្នកហ្នឹងមានអ្នកណាមកតាក់តងពីក្រៅមករោម80អ្នកហ្នឹងមានអ្នកណាមកតាក់តង ពីក្រោមតែមកចាត់តាំងលើអ៊ំអ៊ំយើងយើងខ្លាចអញ្ចឹងអញ្ចឹងហ្នឹងគេថាការពារហ្នឹងគឺការពារនៃថាការពារគឺការពារសັບគ្រប់ហ្នឹងគឺការពារអញ្ចឹងមនុស្សដែលក្រោមពីការចាត់តាំងរបស់យើងហ្នឹងនិយាយទៅអញ្ចឹង Vous venez de dire, dans la mesure où nous étions dans le Ratanakiri, est-ce que S-71 était dans le Ratanakiri? Merci, monsieur le témoin. Et pour être complètement clair, confirmez-vous que vous avez commencé vos activités de garde du corps à compter de l'arrivée à S-71? ពួកខ្ញុំប្រមូលផ្ដុំគ្នាគឺមិនតែទេបងខ្ញុំរៀបរាប់ចាប់ពីខែ 5 ឆ្នាំ 70 ដែលទទួលគាត់ពីព្រំកទុយនេះនោះចាប់ពីហ្នឹងគេហៅជាអង្គភាពហើយពេលណាប្រមូលផ្ដុំគ្នាហ្នឹងហើយគេហៅថា
គឺកងការពារហ្នឹងពីព្រោះវាជាតួអង្គគឺថា80នាក់ហើយបើជាតួអង្គដែលមានមេកាយគ្រប់គ្រងទីខ្សែសង្វាក់ហ្នឹងមិនចឹង Donc, puis-je comprendre de votre réponse que vous êtes devenu le garde du corps avec les 80 autres à partir de l'arrivée à S71 ? Est-ce que vous pouvez nous indiquer combien de personnes étaient affectées en même temps par tour de garde, par exemple, à la garde du camp S71? Combien de personnes en même temps gardaient le camp? Je vais essayer de répéter ma question. Qui n'était peut-être pas compréhensible. Quand vous étiez à S71 et que vous gardiez le camp, combien de personnes gardaient le camp en même temps, au même moment? Combien y avait-il de participants pour chaque tour de garde du camp? ឥឡូវនេះខ្ញុំសូមបញ្ជាក់ថាបើនិយាយពីណែពេលថ្ងៃគឺយើងចែកកម្លាំងគ្នាកម្លាំងមួយចំនួនគឺថានៅយាមកាមកម្លាំងមួយចំនួនគឺធ្វើពលកម្មពលកម្មប្រកបអីថាណែកាប់ឈើធ្វើផ្ទះធ្វើសំបែងនឹងហ្នឹងអញ្ចឹងឯដល់ពេលយប់ គឺថាមានក្រុមអមតៈបាតឆ្នះនេះវាបំបីក្រុមបំបីក្រុមនោះវាមានចំណុចចំណុចចំណុចមកវាគឺថាបំបីក្រុមនោះគឺថាដប់ដប់អ្នកនៅមួយក្រុមនេះយាមទឹះភ្លឺយាមគ្រប់ក្រុមគឺថាទីតាំងរបស់ខ្លួននៅចំណុចណាអមតៈមន្ត្រីនេះគេរៀបចំជាមុំចង្ក្រានគឺកម្លាំងគេពង្រាយជាមុំចង្ក្រានអញ្ចឹងបើគេរៀបចំជាអសអិលគឺរៀបចំ Merci pour ces précisions. À propos des agents infiltrés, les gens qui pouvaient être suspects d'être des infiltrés, c'était qui? C'était des personnes connues, c'est ceux qui visitaient le camp qui n'étaient pas bien connus. Est-ce qu'il y avait des règles à ce sujet dans l'unité des corps de garde? ចំណុចនេះគឺថាពួកខ្ញុំនៅសល់70%ហ្នឹងមិនតែនគឺថាសន្តិសុខនេះវាមករ100%អត់មានព្រួយបារម្ភអីជុំវិញនេះពីព្រោះពីក្រៅអត់មាននរណាមកតាក់តងបានទេហើយយើងពីក្នុងហ្នឹងក៏យើងអត់នៅក្រៅផ្លូវការក៏យើងក៏អត់មានតាក់តងអីដែរហើយរឿងបញ្ហាដែលយើងចាប់អារម្មណ៍ថាមនុស្សដែលយើង សង្ស័យទៅជាខ្មាំងហ្នឹងក៏ពេលហ្នឹងក៏វាអត់មានអ្នកដែរប៉ះតែយើងបង្ការកាត់បង្ការជាមុនអញ្ចឹងក្នុងការទឹះការពារហ្នឹងគឺថាតែមានការបង្ការចនិចជាការអញ្ចឹងបាទ
Je ne vais pas finir aujourd'hui, Monsieur le Président. Je ne vais pas finir aujourd'hui, Monsieur le Président. ដោយចាប់ផ្ដើមពីម៉ោង 9ព្រឹកហើយមេធាវីប្រឹក្សាសាក់សីដូចគ្នាមន្ត្រីរដ្ឋបាលតុលាការសម្បំរួលជាមួយនឹងអង្គភាពកម្ពុជាសាក់សីនិងអ្នកជំនាញក្នុងការជូនសាក់សីវិលត្រឡប់ទៅទីកន្លែងដែលគាត់ស្នាក់នៅហើយនឹងឲ្យជួយគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សាក្សីកម្មនេះវិញនៅព្រឹកថ្ងៃស្អែកនៅវេលាម៉ោង 9 កិច្ចដំណើរការសម្ដែងការសម្រាប់ថ្ងៃនេះដល់ពេលវេលាសមរម្យសម្រាប់ហើយអង្គខ្ញុំព្រះប្រកាសផ្អា
ពីមកប្រមូលព្រឹកសំណាក់ការព្រឹកថ្ងៃស្អែកនេះនឹងបន្តស្ដាប់ទៅខែកម្មរោចំតុនដោយក្រុមវិទ្យាការពីក្តីលោកខៀវសំផនហើយទន្ទឹមនឹងដែរគឺអង្គជំនះមានផែនការក្នុងការស្ដាប់ទៅខែកម្មសាក់សីបំរុងមួយរូបទៀត ដែលមានរហស្សនាម TCW694 ប្រសិនបើកិច្ចដំណើរការសម្មនាការនៅថ្ងៃស្អែកនេះបានចាប់ឆាប់មុនពេលសម្រាប់ហានថ្ងៃត្រង់នោះបើមានពេលវេលាសមត្រប់អង្គជំរះនឹងបន្តស្ដាប់ទៅខែកម្មដែលបានជម្រាបជូនដំណឹងមិញនេះដោយតំណាងសហប្រជាជាតិ អនុរដ្ឋមន្ត្រីគុំខាំងនាំខ្លួនជនជាប់ចោតទាំងបីរូបត្រឡប់ទៅកាន់មន្ត្រីគុំខាំងនៃអវតកវិញហើយនឹងឲ្យនាំខ្លួនពួកគាត់ត្រឡប់មកកាន់បន្ទប់សកម្មការនេះវិញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង 9 សម្រាប់ចុះសូមអញ្ជើញក្រុមឈរ